บ้านมีอายุ19ឆ្នាំមកពីខេត្តកំពង់ចាមហើយគ្រួសាររបស់ខ្ញុំជាកសិករខ្ញុំមករៀននៅភ្នំពេញបានផ្ដោបន្ទុកជាច្រើនដល់ពួកគាត់ជាសំណៅអខ្ញុំបានជាប់អាហារូបករណ៍ Gen C សប្ដាហ៍នេះខ្ញុំបានបន្តការសិក្សានៅសាកលវិទ្យាល័យភូមិបានភ្នំពេញផ្នែក IT ហើយក៏សូមអរគុណដល់អាហារូបករណ៍ Gen C ដែលបានជួយសម្រាលបន្ទុកដល់ការសិក្សារបស់ខ្ញុំដូចជាថ្លៃសិក្សាប្រាក់ឧបត្ថម្ភប្រចាំខែហើយនិងឱកាសការងារក្រៅម៉ោងមូលហេតុដែលខ្ញុំស្រឡាញ់ programming ដោយសារការពីក្មេងខ្ញុំស្រឡាញ់ technology ខ្ញុំចង់បង្កើត app មួយដើម្បីជួយសម្រួលជីវភាពប្រចាំថ្ងៃរបស់ប្រជាជនជាចុងក្រោយជូនចំពោះមិត្តភ័ក្តិក៏ដូចជាសិស្សប្អូនចំនួនក្រោយកំ plai ក្នុងការឆុងឆាប់ក្តីសម័យមកដាក់ពាក្យអាហារូបករណ៍ Gen C ពិតជាជួយសម្រួលបន្ទុកគ្រួសារហើយក៏អាចជួយឲ្យក្តីសម័យរបស់យើងក្លាយជាការពិតផងដែរ